ិយមិត្តទ្រទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិសិល្បៈកំសាន្តរបស់ទ្រទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Yura Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងអ្នកនាងផុនសុដាលីបានបញ្ចេញចរិតប្រុសជាលើកដំបូងមានអារម្មណ៍ថាប្លែកៗតារាសម្ដែងស្រីសាច់សខ្ចីជាអ្នកមេម៉ាយចាយរៀងអ្នកនាងផុនសុដាលីបានបង្ហាញអារម្មណ៍ប្លែកក៏ដូចជារំភើបខ្លាំងប្រៀបបីដូចជារសជាតិថ្មីមួយទៀតក្រោយពីនាងបានសម្ដែងជាតួអង្គឯកមានលក្ខណៈជាចរិតរបៀបជាមនុស្សប្រុសជាលើកដំបូងនៅក្នុងខ្សែភាពយន្តថ្មីគឺរឿង Noli Nola ខណៈដែលសពមួយដងធ្លាប់តែសម្ដែងជាតួអង្គមានលក្ខណៈជាចរិតមនុស្សស្រីធម្មតាធម្មតាមាន slot boat ឬកាឆ្នះជាដើមជាស្ដែងជួបជាមួយនឹងការសម្ភាសន៍ផ្ទាល់ជាមួយនឹងខ្មែរ Talking អ្នកនាងផុនសុដាលីបានប្រាប់ពីអារម្មណ៍របស់ខ្លួនថាតាំងពីចូលសិល្បៈមកនាងមិនដែលត្រូវបានផលិតករតម្រូវឲ្យនាងសម្ដែងជាតួមានចរិតជាមនុស្សប្រុសបែបនេះនោះទេប៉ុន្តែនៅក្នុងរឿងថ្មីចុងក្រោយនេះស្រាប់តែអ្នកដឹកនាំសម្ដែងឲ្យនាងសម្ដែងជាតួមានចរិតជាមនុស្សប្រុសវាយតតធៈជាពិសេសក៏ត្រូវឲ្យកាត់សក់ខ្លីឲ្យមើលទៅដូចមនុស្សបែបបាត់តែម្ដងចំណុចនេះធ្វើឲ្យនាងគិតថាវាជារសជាតិថ្មីប្លែកមួយទៀតនៅក្នុងអាជីពសិល្បៈរបស់នាងខណៈដែលនាងបានប្រឡូកអរិយាពេជ្រជាច្រើនឆ្នាំមកហើយស្រីស្រស់ផុនសូដាលីនិយាយថាចាស់បងនៅក្នុងរឿងនេះខ្ញុំមានអារម្មណ៍ប្លែកច្រើនរឿងនេះជារសជាតិថ្មីដែលអាចនិយាយបានថាជាលើកទី1ដែលខ្ញុំបានសម្ដែងជាតួឯកស្រីប៉ុន្តែមានចរិតប្រៀបដូចជាមនុស្សប្រុសមួយទំហឹងតែម្ដងគឺចូលចិត្តធ្វើអ្វីដែលជាអត្តចរិតរបស់មនុស្សប្រុសដូចជាការធ្វើការងារជាដើមគឺជាការងាររបស់មនុស្សប្រុសទាំងអស់ដាលីបន្ថែមទៀតថាហើយនេះក៏ជារសជាតិថ្មីមួយបែបទៀតដែលនាងបានសម្ដែងជាមួយនឹងកញ្ញាដូចលីដានៅក្នុងខ្សែភាពយន្តផ្កាប៉ះគ្នាជាលើកដំបូងនៅក្នុងរឿងគឺយើងទាំងពីរត្រូវសម្ដែងជាបងប្អូនភ្លោះនឹងគ្នាតែបែរជាមានអត្តចរិតពីរផ្សេងគ្នាពលគឺនាងសម្ដែងជាតួឯកស្រីឈ្មោះណូឡាដែលមានចរិតជាមនុស្សប្រុសនិងកញ្ញាដូចលីដាសម្ដែងជាតួឯកស្រីដូចគ្នាដែលមានឈ្មោះថាណូលីដែលមានចរិតជាមនុស្សស្រីពេញលក្ខណៈតែម្ដងប្រធានមន្ត្រីទេសនិកជនជាទីមេត្រីជាការកាត់សម្គាល់អ្នកនាងផុនសុដាលីគឺជាតារាសម្ដែងមួយដួងដែលមានប្រជាប្រិយភាពនិងទទួលបានការគាំទ្រខ្លាំងពីសំណាក់ទស្សនិកជនខណៈដែលនាងបានលេចវត្តមានជាច្រើននៅក្នុងខ្សែភាពយន្តផងដែរក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី 2,000 ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ 5 ម៉ែត្រ គុណនឹង 20 ម៉ែត្រផ្លូវធំទំហំ 16 ម៉ែត្រនិង 12 ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនឹងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ 1G ភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Mayura Property